ក្រោយសម័យមហានគរខ្មែរបែកបាក់បងប្អូនខ្មែរអ៊ីស្លាមក៏រងគ្រោះបងប្អូនខ្មែរក៏រងគ្រោះដោយសារតែការបែកបាក់ព្រោះលោកយល់ថាក្រោយសម័យមហានគរខ្មែរបាត់បង់ទឹកដីដោយសារការបែកបាក់គ្នាបងប្អូនប្រជាពលរដ្ឋរងគ្រោះវេទនាឆ្លងកាត់សង្គ្រាមស្ទើរតែផុតពូជខាងកើតក៏បាត់ខាងលិចក៏បង់កណ្ដាលលិចលួងស្ទើរលួសព្រលឹងត្រូវតែបញ្ឈប់ការជេរប្រមាថការលៀបពណ៌ការញុះញង់បំបែកបំបាក់ដែលឈានទៅដល់បែកបំបែកបំបាក់សង្គមជាតិហើយបរទេសជាតិខាងគេសប្បាយណាស់ពេលដែលឃើញខ្មែរបែកបាក់ពីព្រោះគេគិតថាខ្មែរបែកបាក់ងាយស្រួលគេនឹងជីជាន់ត្រួតត្រាដូច្នេះស្ដាប់ឲ្យច្បាស់យើងត្រូវរួមសាមគ្គីគ្នាសាមគ្គីគ្នាធ្វើដំណើរទៅមុខកសាងសង្គមថ្មីមួយកសាងដើម្បីអនាគតកូនចៅយើងខ្ញុំឃើញបងប្អូនក្មួយក្មួយក្មេងក្មេងដែលចូលរួមយើងត្រូវគិតកសាងសង្គមជឿនលឿនស៊ីវិល័យថ្លៃថ្នូរមួយដើម្បីអនាគតរបស់បងប្អូនកសាងអនាគតថ្មីដើម្បីកម្ពុជាជារបស់យើងទាំងអស់គ្នា